សូមជម្រាបសួរអស់លោកអ្នកបងប្អូនទាំងអស់គ្នាក្នុងសេចក្តីស្រឡាញ់នៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គបានហៅយើងមកថ្វាយបង្គំទ្រង់ដើម្បីឲ្យយើងបានចូលមកថ្វាយបង្គំដល់ទ្រង់ដូច្នេះឥឡូវនេះសូមអស់លោកអ្នកបងប្អូនបានចូលទៅចំពោះព្រះទ្រង់ដោយការអធិដ្ឋានស្ងៀមស្ងាត់អបរលឹងខ្ញុំអើយចូលត្រឡប់ទៅឯទីសម្រាប់របស់ខ្លួនវិញច្បិតព្រះយេហូវ៉ាទ្រង់បានប្រព្រឹត្តដោយគុណដ៏ប្រសើរគឺទ្រង់បានប្រោះជីវិតខ្ញុំឲ្យរួចពីសេចក្តីស្លាប់និងឲ្យខ្ញុំរួចពីការស្រក់ទឹកភ្នែកហើយឲ្យជើងខ្ញុំបានរួចពីការជំពប់ដួលផងសូមអរគុណដល់ព្រះបិតាដ៏ជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះអង្គអើយគុណអរគុណទ្រង់ដែលទ្រង់បានចាត់ព្រះយេស៊ូវគ្រីស្ទឲ្យមកលើផែនដីនេះហើយឲ្យយើងខ្ញុំអាចបានជឿអាចទទួលនូវសេចក្តីជំនឿអំពីព្រះអង្គបានអរគុណសម្រាប់ការការពារការថែរក្សានៅដំណើរជីងចូលរបស់យើងខ្ញុំទាំងអស់គ្នាដែលព្រះទ្រង់បានគុតគង់ដែលព្រះអង្គបានការពារដែលព្រះអង្គបានថែទាំជារៀងរាល់ថ្ងៃអរព្រគុណទ្រង់ដែលព្រះអង្គបានហៅទូបង្គំនៅក្នុងសប្តាហ៍នេះឲ្យបានចូលមកដើម្បីនឹងថ្វាយបង្គំដល់ទ្រង់សូមព្រះអង្គបានជួយដឹកនាំដល់ជីវិតដល់ដួងចិត្តរបស់យើងខ្ញុំឲ្យយើងខ្ញុំបានប្រព្រឹត្តដោយផ្លូវដ៏ត្រឹមត្រូវប្រយោជន៍កុំឲ្យយើងខ្ញុំបានធ្លាក់ទៅក្នុងសេចក្តីល្បួងរបស់លោកីយ៍នេះនាំឲ្យយើងខ្ញុំបានដួលចុះហើយរស់នៅក្នុងផ្លូវនៃអំពើបាបនោះឡើយព្រះអង្គអើយសូមព្រះទ្រង់បានប្រទានពរនៅព្រះវិញ្ញាណបរិសុទ្ធរបស់ផងទ្រង់បានជួយដឹកនាំជីវិតរបស់យើងខ្ញុំឲ្យយើងខ្ញុំបានចូលមកថ្វាយបង្គំព្រះអង្គនៅពេលឥឡូវនេះដោយវិញ្ញាណនិងសេចក្តីពិតរបស់ផងទ្រង់ផងដែរសូមឲ្យយើងខ្ញុំបានមានសេចក្តីអំណរនៅក្នុងពេលថ្វាយបង្គំដល់ព្រះអង្គព្រះអង្គម្ចាស់អើយគួរអរព្រះគុណទ្រង់អធិដ្ឋាននៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជីវិតតទៅទៀតនេះយើងដល់ពេលក្នុងការដែលសរសើរដំកើងដល់ព្រះអង្គហើយដល់យើងសរសើរដំកើងដល់ព្រះអង្គមានចំនួន3បទទី1នៅទំនុកដំកើងលេខ131ខ្ញុំបានអោនក្រាបត្រង់ឈឺឆ្កាងព្រះអង្គបទទី2នៅទំនុកដំកើងលេខ180ព្រះយេស៊ូវទ្រង់សពគ្រប់ដល់ខ្ញុំបទទី3ទំនុកដំកើងលេខ288គុំនៅបងអង្គមករកព្រះយេស៊ូវសូមលោកអ្នកបងប្អូនបានចូលរួមសរសើរដំកើងដល់ព្រះអង្គជាមួយគ្នាដោយសេចក្តីអំណរព្រះអង្គទាំងសូមឲ្យត្រង់លៀងអ
ឈាមត្រង់ក៏លៀងខ្ញុំឲ្យអត់សើមងសសាព្រះនាមត្រង់ចូលសសាព្រះនាមវិសេសចូលសសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមងសសាព្រះនាមត្រង់ព្រះនាមត្រង់ចូលសរសើរព្រះនាមវិសេសចូលសរសើរព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអិនសើមកសូសាព្រះនាមត្រង់អោព្រះលោហិតលៀងឲ្យខ្ញុំຫມត់មកចិត្តខ្ញុំអរណាស់ដោយត្រង់លួងខ្ញុំផងត្រង់ប្រដកខ្ញុំពោះលើអង្គចិត្តផងសូសាព្រះនាមត្រង់ចូលសូសាព្រះនាមវិសេសចូលសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង់អញ្ជើញអ្នកមកលៀងឲ្យចិត្តបានស្អាតមានតែថ្វាយខ្លួនក្រាបនៅទៀមព្រះបាននោះត្រង់នឹងប្រងឲ្យអ្នកបានពេញឋានសូសាព្រះនាមត្រង់ចូលសូសាព្រះនាមវិសេសចូលសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង់ប្រទាន
ានអោយត្រូតកត់តាមរដូវត្រង់ប្រយ៉ាងលោអោយចិត្តស្មោះសត្រង់ជាមត់ព្រះយេស៊ូវត្រង់សពគ្រប់ដល់ខ្ញុំខំនឹងស្មោះត្រង់ចំពោះធ្វើម្នាក់ឲ្យខ្ញុំមិនព្រមតាមត្រង់ដែលត្រង់មេត្តាប្រលូកាលណាតាមត្រង់លោកខ្ញុំទៀងត្រង់ត្រង់ថែរាសាឲ្យខ្ញុំផូរផង់ដែលតាមត្រង់ទៅទាំងថ្ងៃយប់ជ្រៅត្រង់ជាមត់ព្រះយេស៊ូវត្រង់សពគ្រប់ដល់ខ្ញុំមានមត់ណាទៀតដូចត្រង់ខ្ញុំតបចិត្តត្រង់នៅពេលសូមអរគុណបងប្អូនទាំងអស់គ្នាបានអធិដ្ឋានលន់តួអំពើបាបទៅចំពោះព្រះអង្គ
ដែលយើងបានប្រព្រឹត្តទាំងពាក្យសម្ដីទាំងអាកប្បកិរិយាទាំងគំនិតគិតណាមួយដែលយើងបានធ្វើខុសទៅចំពោះព្រះអង្គសូមបានសូមរួមចិត្តដោយការអធិដ្ឋានលន់ទួអំពើបាបបងយើងលន់ទួបាបវិញនោះត្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអរព្រះបិតាដែលពោពេញទៅដោយព្រះគុណនិងសេចក្តីស្រឡាញ់អើយត្រង់បានចាត់ព្រះរាជបុត្រាត្រង់តែមួយឲ្យមកសុគតហើយមានប្រជជនរស់ឡើងវិញឈ្នះលើអំពើបាបឈ្នះលើសេចក្តីស្លាប់ដោយហេតុនោះយើងខ្ញុំបានមានជីវិតរស់នៅក្នុងទ្រង់បានតែយើងខ្ញុំសារភាពថាយើងខ្ញុំនៅតែបន្តធ្វើអំពើបាបដោយមានសេចក្តីភ័យខ្លាចដោយសង្ស័យចំពោះសេចក្តីស្លាប់តាមរយៈពាក្យសម្ដីគំនិតឬក៏អាកប្បកិរិយាណាមួយរបស់យើងខ្ញុំមើលយើងខ្ញុំមិនបានស្មោះត្រង់ទៅចំពោះព្រះទ្រង់យើងខ្ញុំមិនបានធ្វើយ៉ាងត្រឹមត្រូវធ្វើយ៉ាងល្អទៅដល់ជីវិតរបស់អ្នកដទៃទេយើងខ្ញុំធ្វើឲ្យសេរីរុងរឿងរបស់ព្រះទ្រង់ត្រូវបានអាប់អោនផងដែរព្រះអង្គអើយសូមទ្រង់បានអត់ទោសដល់យើងខ្ញុំរាល់សកម្មភាពដែលយើងខ្ញុំធ្វើទៅហើយមិនគាំព្រះហឫទ័យដល់ព្រះទ្រង់នោះដល់យល់ដល់ព្រះយេស៊ូវគ្រីស្ទសូមឲ្យព្រះជាស្ដានៃការរស់ឡើងវិញរបស់ព្រះយេស៊ូវគ្រីស្ទបានជួយឲ្យយើងខ្ញុំបានរស់នៅមិនមែនសម្រាប់ខ្លួនឯងទេប៉ុន្តែគឺសម្រាប់ថ្វាយសិរីរុងរឿងទៅកាន់ព្រះទ្រង់ត្បិតព្រះយេស៊ូវគ្រីស្ទទ្រង់បានសុគតហើយរស់ឡើងវិញសម្រាប់យើងខ្ញុំផងដែរសូមឲ្យយើងខ្ញុំបានរស់នៅដោយតាមព្រះហឫទ័យរបស់ព្រះទ្រង់យើងខ្ញុំអធិដ្ឋានដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលមកដល់ការសារភាពសេចក្តីជំនឿសូមអរលោកអ្នកបងប្អូនបានសារភាពជំនឿរបស់ខ្លួនតាមរយៈគោលជំនឿពួកសាវកជាមួយនឹងគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសភានុភាពព្រះអង្គជាព្រះអតិកោបង្កើតស្ថានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអង្គម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រមុំព្រហ្មចារីនីដោយព្រះវិញ្ញាណបរិសុទ្ធស្ដាច់មកសន្ធិទ្ធលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈឺឆ្កាងក្រោមអំណាចពលទាសពីឡាត់ការបានសោយទីបង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដាច់ចុះទៅកាន់ស្ថានឃុំរលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានប្រជញ្ញរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ស្ថិតខាងស្ដាំព្រះវរបិតាព្រះអង្គនឹងទ្រង់ស្ដាច់មកពីស្ថានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់
ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រិស្តបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោះអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងអស់កលអាមែនបាទឥឡូវនេះយើងដល់ពេលក្នុងការដែលអាននៅព្រះគម្ពីរឆ្លើយឆ្លងនៅព្រះគម្ពីរទំនុកដំកើងចំពោះ67ខ្ញុំអាននៅអក្សរពុខាអរលោកអ្នកបងប្អូនអាននៅអក្សរពណ៌ក្រហមសូមព្រះអង្គអាណិតមេត្តាដល់យើងខ្ញុំហើយប្រទានពរផងសូមអរព្រះភ័ក្ត្រទ្រង់ភ្លឺមកដល់យើងខ្ញុំអោព្រះអង្គអើយសូមអោជន់ទាំងឡាយសរសើរដល់ទ្រង់អោជន់ទាំងអស់សរសើរដល់ទ្រង់អោព្រះអង្គអើយសូមអោជន់ទាំងឡាយសរសើរដល់ទ្រង់អោជន់ទាំងអស់សរសើរទ្រង់ចុះព្រះទ្រង់នឹងប្រទានពរមកយើងខ្ញុំជាពិតអាមែនបាទជាបន្តទៀតយើងនឹងសរសើរដំកើងដល់ព្រះអង្គជាបន្តនៅទំនុកដំកើងលេខ32ចូលទៅមុខពួកគ្រីស្ទានសូមបានចូលរួមសរសើរដំកើងដល់ព្រះអង្គជាមួយនឹងគ្នាមានចិនព្រួយ
អង្គទៀងសន្យាបិណ្ឌជួយឲ្យមានដើមជាចូលទៅមុំពួរគ្រីស្ទៀនដោយទាហានចូលច្បាំងមានឆើឆ្កាងជាទ្រង់ជ័យនាំបង្កងនឹងខ្មាំងដូច្នេះចូលលឿនទៅមុខដោយរួមរួមចិនឡាបន់លើសំលេងព្រំគ្នាជ្រៀងបន់ជ័យកុំខាចូលសរសើរដំណការព្រំជាខ្សាប់នៃមនុស្សផងជាដរាបដល់អបាទឥឡូវនេះយើងដល់ពេលជាមួយគ្នាក្នុងការដែលអធិដ្ឋានសម្រាប់នឹងពួកជំនុំដូច្នេះសូមអរគុណអ្នកបងប្អូនបានសូមរួមចិត្តអធិដ្ឋានសូមអរព្រះគុណនិងសរសើរដំណើរដល់ព្រះវរបិតាជាព្រះនៃសេចក្តីស្រឡាញ់និងពេញដល់ព្រះគុណនៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំបានជួបជុំគ្នាដើម្បីរំលឹកពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ផងទ្រង់ហើយថ្វាយបង្គំដល់ព្រះទ្រង់សូមឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតហើយសូមទ្រង់បានទទួលស្រីល្អពីការថ្វាយបង្គំរបស់យើងខ្ញុំទាំងអស់គ្នាផងដែរនៅពេលស្ថិតនៅចំពោះព្រះដ៏បរិសុទ្ធយើងខ្ញុំត្រូវបានមានសេចក្តីអៀនខ្មាស់ហើយមើលឃើញអំពីភាពស្មោះគ្រោករបស់ខ្លួនពេលខ្លះយើងខ្ញុំមិនបានរស់នៅតាមបំណងព្រះហឫទ័យរបស់ទ្រង់ប្រឡាយប៉ុន្តែយើងខ្ញុំបានរស់នៅតាមតែចិត្តរបស់ខ្លួនឯងវិញសូមព្រះទ្រង់បានអត់ទោសឲ្យយើងខ្ញុំដែលពេញដោយភាពរងងខ្លៅនិងអំនួតហើយសូមសម្អាតយើងខ្ញុំដែលពោពេញដោយអំពើបាបនេះដោយព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដែលបានបង្ហូរនៅលើឈើឆ្កាងផងសូមឲ្យយើងខ្ញុំរស់នៅដោយការថ្វាយបង្គំដល់ព្រះអម្ចាស់តែមួយប៉ុណ្ណោះសូមឲ្យយើងខ្ញុំបានបោះបង់ចោលអំនួតរបស់យើងខ្ញុំឲ្យយើងខ្ញុំគេចពីការល្បួងឲ្យយើងខ្ញុំស្ដាប់តាមព្រះបន្ទូលរបស់ផងទ្រង់សូមទ្រង់បានជួយដឹកនាំពួកជំនុំរបស់យើងខ្ញុំឲ្យបំពេញព្រះរាជបញ្ជាមហាបេសកកម្មរបស់ព្រះយេស៊ូវគ្រីស្ទយ៉ាងអស់អំពីចិត្តអស់អំពីកម្លាំងផងដែរសូមឲ្យយើងខ្ញុំបានចេញទៅទាំងនាំយកដំណឹងល្អទៅកាន់ក្រុមគ្រួសារទៅកាន់អ្នកជិតខាងរបស់យើងខ្ញុំតាមព្រះបន្ទូលរបស់ព្រះអម្ចាស់ដែលមានបន្ទូលថាចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ទាំងសាអរព្រះបិតាអើយសូមទ្រង់កំសាន្តចិត្តដល់ពួកបរិសុទ្ធរបស់ទ្រង់ដែលកំពុងស្ថិតនៅក្នុងការឈឺចាប់និងការមានទុក្ខព្រួយសូមជួយឲ្យរាជទ្រង់បានដាក់គ្រប់ទាំងបញ្ហាទាំងអស់របស់ខ្លួននៅពីមុខឈឺឆ្កាងរបស់ផងទ្រង់សូមឲ្យយើងខ្ញុំបានចេះអធិដ្ឋានដោយផ្ដោតភ្នែកទៅរកតែព្រះយេស៊ូវគ្រីស្ទតែមួយប៉ុណ្ណោះសូមទ្រង់បានឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់អ្នកបម្រើទ្រង់តាមបំណងព្រះហឫទ័យរបស់ទ្រង់
តាមវិធីរបស់គង់ទ្រង់និងតាមវេលារបស់ព្រះទ្រង់ផងដែរសូមប្រទានកម្លាំងដល់អ្នកបម្រើស្មោះត្រង់របស់ផងទ្រង់ដែលនឿយហត់ក្នុងការបម្រើដល់ពួកជំនុំរបស់ផងទ្រង់ទោះបីជាក្នុងគ្រាលំបាកមួយណាក៏ដោយសូមទ្រង់អាណិតមេត្តាដល់បាវបម្រើរបស់ផងទ្រង់និងគ្រួសារដើម្បីឲ្យអាចផ្ដោតយកចិត្តទុកដាក់លើការងារបម្រើព្រះអង្គកាន់តែប្រសើរឡើងប្រសើរឡើងផងសូមឲ្យលោកគ្រូគង្វាលរបស់យើងខ្ញុំដែលនឹងប្រកាសព្រះបន្ទូលនៅពេលនេះបានពេញដោយព្រះវិញ្ញាណបរិសុទ្ធហើយប្រកាសតែព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទតែមួយប៉ុណ្ណោះមិនមែនតាមគំនិតយោបល់របស់មនុស្សឡើយសូមទ្រង់ប្រទានពរឲ្យមានសុខភាពល្អនិងសេចក្តីសុខសាន្តដល់ក្រុមគ្រួសាររបស់លោកគ្រូគង្វាលដើម្បីឲ្យគាត់អាចរ៉ាប់រងការងារបម្រើទ្រង់បានយ៉ាងពេញលេញផងសូមទ្រង់ប្រទានពរដល់ក្រុមជំនាញឲ្យការសរសើរដំកើងពួកគេបានខ្លាចទៅជាគ្រឿងក្រអូបនៃការអបអរគុណដល់ព្រះទ្រង់ជាខ្ញុំសូមអធិដ្ឋានការអធិដ្ឋានសម្រាប់ពួកជំនុំនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទឥឡូវនេះយើងដល់ពេលក្នុងការដែលថ្វាយដង្វាយដូច្នេះហើយសូមអស់លោកអ្នកបងប្អូនបានរៀបចំដង្វាយដើម្បីនឹងថ្វាយទៅចំពោះព្រះអង្គជាមួយនឹងគ្នាដង្វាយស្ម័គ្រចិត្តព្រះដំរេះពិតហើយយើងខ្ញុំថ្វាយមានសោកស្ដាយយើងខ្ញុំថ្វាយដាច់ដល់ព្រះអង្គស្ដាប់ព្រះបន្ទូលតាមព្រះគង្គពីដំរងអត់មានបង្ខំយើងខ្ញុំថ្វាយដោយក្តីអំណរមួយធៀងក្នុងដប់ព្រះទ្រង់បង្គាប់មកយើងខ្ញុំថ្វាយអត់មានសោកស្ដាយយើងខ្ញុំថ្វាយដាច់ដល់ព្រះដល់ព្រះបន្ទូលតាមព្រះគង្គពីដំរងអត់មានបង្ខំយើងខ្ញុំថ្វាយដោយក្តីអំណរព្រះនឹងបើកទ្វារឋានសួគ៌ចាំងព្រះពរមកយើងខ្ញុំព្រះនឹងបើកទ្វារឋានសួគ៌ចាំងព្រះពរមកយើងខ្ញុំគ្មានកន្លែងល្មមទុកបានសូមបានអធិដ្ឋានបដងវាយជាមួយនឹងខ្ញុំអរព្រះបិតាដែលប្រកបដោយព្រះគុណនិងសេចក្តីមេត្តាករុណាអើយសូមអរព្រះគុណចំពោះឯកសិទ្ធក្នុងការចូលមកចំពោះព្រះអង្គការថ្វាយបង្គំព្រះទ្រង់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំបានទទួលនៅព្រះគុណពីព្រះអម្ចាស់យើងខ្ញុំបានស្ងប់ស្ងែងនិងដឹងគុណចំពោះសេចក្តីស្រឡាញ់និងព្រះគុណរបស់ព្រះអង្គដែលប្រទានកម្លាំងនិងសុខភាពដល់យើងខ្ញុំផងដែរយើងខ្ញុំបានចូលរួមមកទាំងនាំយកនៅប្រាក់ដង្វាយពីចំណាយដែលយើងខ្ញុំបានទទួលពីការងារពីមុខរបររបស់យើងខ្ញុំ
ហើយថ្វាយដង្វាយនេះទៅចំពោះព្រះទ្រង់យើងខ្ញុំសង្ឃឹមថាព្រះអង្គនឹងសពព្រះហឫទ័យហើយទទួលយកដង្វាយទាំងនេះផងសូមព្រះម្ចាស់ជួយយើងខ្ញុំឲ្យបានថ្វាយដង្វាយចំពោះទ្រង់ដោយចិត្តអរសប្បាយនិងដោយក្តីរំភើបចំពោះព្រះគុណដែលព្រះអង្គបានប្រទានមកសូមកុំឲ្យយើងខ្ញុំបានថ្វាយដោយការសោកស្ដាយឬក៏បង្ខំនោះឡើយសូមឲ្យសេរីល្អរបស់ផងទ្រង់បានសម្ដែងមកនៅកន្លែងណាដែលដង្វាយនេះត្រូវបានប្រើប្រាស់ហើយសូមឲ្យដង្វាយនេះត្រូវបានប្រើសម្រាប់នឹងការងាររបស់ផងទ្រង់នៅក្នុងពួកជំនុំនិងសម្រាប់ការងារផ្សាយដំណឹងល្អរបស់ព្រះទ្រង់ចំពោះបងប្អូនដែលចូលមកដោយដៃទទេប៉ុន្តែមានចិត្តចង់ថ្វាយទៅចំពោះទ្រង់នោះទ្រង់ជាព្រះដែលទតឃើញពីជំរៅចិត្តរបស់យើងខ្ញុំហើយសូមទ្រង់បានសម្រាទុកដល់បងប្អូនរបស់យើងខ្ញុំហើយប្រទានពរដល់ពួកគាត់ឲ្យមានធនធានអាចនឹងថ្វាយទៅចំពោះព្រះអង្គបានផងដែរយើងខ្ញុំអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទជាបន្តទៀតយើងដល់ពេលក្នុងការដែលអាននៅអត្ថបទព្រះគម្ពីរហើយនៅក្នុងព្រះគម្ពីរយូស្វេជំពូកទី2ខ1ដល់ខទី11និងខទី22ដល់ទី24យូស្វេជាគូនុនលោកបានចាត់អ្នកស៊ើបការសម្ងាត់2នាក់ឲ្យចេញពីស៊ីទីមទៅដោយប្រាប់ថាចូលទៅសង្កេតមើលស្រុកនោះនឹងក្រុងយេរីខូផងគេក៏ចេញទៅហើយចូលទៅស្នាក់នៅក្នុងផ្ទះរបស់ស្រីសំផឹងម្នាក់ឈ្មោះរ៉ាហាបខណៈនោះមានគេមកទូលដល់ស្ដេចក្រុងយេរីខូថាមើលនៅយុគនេះមានមនុស្សសាសអ៊ីស្រាអែលខ្លះបានចូលមកដើម្បីនឹងសង្កេតមើលស្រុកនេះនោះស្ដេចក្រុងយេរីខូក៏ចាត់គេឲ្យទៅបង្គាប់រាហាបថាចូលនាំមនុស្សដែលមកស្នាក់នៅផ្ទះឯងនោះចេញមកត្បិតគេបានមកដើម្បីនឹងដើរសង្កេតមើលពេញក្នុងស្រុកនេះតែនាងបាននាំយកមនុស្ស2នាក់នោះទៅលាក់ទុករួចប្រាប់ថាមានមនុស្សមកអាចជាមែនតែខ្ញុំអត់ដឹងអត់បានដឹងជាមកពីណាទេលុះចិត្តដល់ពេលបិទទ្វារក្រុងការងងឹតហើយនោះស្រាប់តែគេចេញទៅបាត់ខ្ញុំអត់បានដឹងជាគេទៅឯណាទេដូច្នេះចូលដេញតាមគេជាប្រញាប់ទៅត្បិតមុខជានឹងតាមគេតាន់តែនាងបាននាំយកអ្នកទាំងពីរនោះឡើងទៅឯលើដំបូលផ្ទះវិញហើយលាក់ទុកនៅក្នុងគំនរដើមខ្លួនទេដែលនាងបានបញ្ឈរនៅលើដំបូលនោះដូច្នេះគេក៏ដេញតាមរកអ្នកទាំងពីរតាមផ្លូវទៅឯទន្លេយ៉ូដានរហូតដល់កន្លែងឆ្លងកាលពួកអ្នកដែលដេញតាមបានចេញទៅផុតហើយនោះក៏បិទទ្វារក្រុងរួចកាលអ្នកទាំងពីរមិនទាន់ដេកនៅឡើយនោះនាងក៏ឡើងទៅឯគេនៅលើដំបូលនិយាយថាខ្ញុំដឹងថាព្រះយេហូវ៉ាបានប្រទានសុខនេះដល់អ្នករាល់គ្នាហើយមួយទៀតសេចក្តីស្ញែងខ្លាចរបស់អ្នករាល់គ្នាបានធ្លាក់មកលើយើងដែរឯអ្នកស្រុកទាំងប៉ុន្មាន
គេនឹងរលីងបាត់ចេញពីមុខអ្នករាល់គ្នាទៅថាបាត់យើងបានឮពីការដែលព្រះយេហូវ៉ាទ្រង់ធ្វើឲ្យទឹកសមុទ្រក្រហមរីងទៅនៅមុខអ្នករាល់គ្នាក្នុងការដែលគេចេញពីស្រុកអេស៊ីបមកហើយពីការដែលអ្នករាល់គ្នាបានធ្វើដល់ស្ដេចសាសអាមូរីទាំងពីរអង្គនៅខាងនីទន្លេយ៉ូដាននោះដែរគឺដល់ស៊ីហុនហើយនឹងអុកដែលអ្នករាល់គ្នាបានបំផ្លាញអស់រលីងទៅការយើងខ្ញុំបានឮនោះចិត្តយើងខ្ញុំបានរលត់ទៅភ្លាមគ្មានវិញ្ញាណនៅក្នុងមនុស្សណាទៀតសោះដល់ព្រោះអ្នករាល់គ្នាត្បិតព្រះយេហូវ៉ាជាព្រះនៃអ្នករាល់គ្នាទ្រង់ជាព្រះពីស្ថានសួគ៌ហើយជាព្រះលើផែនដីផងអ្នកទាំងពីរនោះក៏ចេញទៅដល់ភ្នំហើយស្នាក់នៅទីនោះអស់3ថ្ងៃកំពុងដែលអ្នកដេញតាមបានពិនិត្យរកសពគ្រប់តាមផ្លូវឥតមានឃើញសោះហើយបានត្រឡប់វិលទៅវិញនោះទើបអ្នកទាំងពីរបែរចុះពីភ្នំឆ្លងទៅដល់យូស្វេជាគុននុនទៅរាយរ៉ាប់ប្រាប់ពីគ្រប់ការដែលបានកើតមកដល់គេគេក៏ជម្រាបយូស្វេថាព្រះយេហូវ៉ាបានប្រគល់ស្រុកនោះទាំងមូលមកក្នុងកណ្ដាប់ដៃយើងហើយពួកអ្នកស្រុកនោះទាំងប៉ុន្មានគេកំពុងតែរលាយចេញពីមុខយើងរាល់គ្នាទៅអាមែននៅពេលលើនេះយើងនឹងដល់ពេលក្នុងការដែលស្ដាប់នៅព្រះបន្ទូលរបស់ព្រះអង្គហើយអត្ថបទនៃព្រះបន្ទូលនៅថ្ងៃនេះមានចំណងជើងថាព្រះទ្រង់ប្រទានភាពប្រកបចិត្តអំពីជ័យជំនះព្រះគម្ពីរគឺជារឿងរបស់មនុស្សដែលជឿព្រះប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាក្នុងគម្ពីរសុទ្ធតែមានជំនឿល្អនោះទេមនុស្សខ្លះមានសេចក្តីជំនឿល្អហើយគេបង្កើតផលផ្លែខាងវិញ្ញាណដោយសេចក្តីជំនឿនោះប៉ុន្តែមនុស្សខ្លះជួបប្រទះនឹងការបរាជ័យខាងវិញ្ញាណដោយសារសេចក្តីជំនឿខ្សោយជាតួយ៉ាងគឺជនជាតិអ៊ីស្រាអែលដែលរស់នៅក្នុងវាលហោស្ថានអស់រយៈពេល40ឆ្នាំហើយបានស្លាប់នៅក្នុងវាលហោស្ថាននោះដោយសារពួកគេមិនបានជឿទាំងស្រុងចំពោះព្រះដែលជួយសង្គ្រោះពួកគេពីប្រទេសអេស៊ីបតបានជានៅទីបំផុតពួកគេមិនអាចចូលទៅក្នុងទឹកដីកាណានបានហើយបានស្លាប់ក្នុងវាលហោស្ថានផ្ទុយទៅវិញមនុស្សដែលមានបទពិសោធន៍ជាជោគជ័យខាងវិញ្ញាណដោយសារសេចក្តីជំនឿល្អត្រូវមានចែងនៅក្នុងបទគម្ពីរដែលយើងបានអាននៅថ្ងៃនេះអ្នកទាំងនោះគឺលោកយូស្វេនិងនាងរ៉ាហាបជាស្ត្រីរ៉ូស៊ីផ្លូវភេទខ្ញុំសង្ឃឹមថាតាមរយៈព្រះបន្ទូលថ្ងៃនេះអស់លោកអ្នកបងប្អូនបានរៀនពីលក្ខណៈនៃសេចក្តីជំនឿល្អដែលពួកគេមានហើយខ្ញុំសង្ឃឹមថាអ្នកជឿគ្រប់គ្នានឹងក្លាយជាអ្នកដែលមានសេចក្តីជំនឿល្អតាមរយៈនេះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងក្លាយជាអ្នកជឿដែលមានបទពិសោធន៍ជោគជ័យខាងវិញ្ញាណជារៀងរាល់ថ្ងៃ
ចំណុចទី1មនុស្សដែលមានសេចក្តីជំនឿដ៏អស្ចារ្យដំបូងខ្ញុំចង់ពិនិត្យមើលទៅលើសេចក្តីជំនឿរបស់លោកយូស្វេលោកយូស្វេបានក្លាយជាមេដឹកនាំថ្មីរបស់អ៊ីស្រាអែលស្នងពីលោកម៉ូសេនោះត្រូវដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលច្បាស់ដណ្ដើមយកទឹកដីកាណានដែលព្រះទ្រង់បានសន្យាក្រុងដំបូងនៅក្នុងទឹកដីកាណានភាគខាងលិចទន្លេយ៉ូដានគឺក្រុងយេរីកូក្រុងយេរីកូជាក្រុងស្ថិតនៅទីតាំងទី1មិនត្រឹមតែប៉ុណ្ណោះទេក្រុងយេរីកូជាក្រុងដ៏ធំហើយរឹងមាំដូច្នេះការច្បាំងដណ្ដើមយកក្រុងយេរីកូជាឧបសគ្គដ៏ធំក្នុងការច្បាំងដណ្ដើមយកទឹកដីកាណានការច្បាំងដណ្ដើមយកក្រុងយេរីកូជាកិច្ចការសំខាន់ណាស់នៅពេលគេច្បាំងដណ្ដើមយកក្រុងយេរីកូបាននោះការច្បាំងដណ្ដើមយកទឹកដីកាណានទាំងមូលនឹងទៅជាការងាយស្រួលណាស់ពេលនោះលោកយូស្វេបានចាត់អ្នកស៊ើបការទៅក្រុងយេរីកូដើម្បីពិនិត្យមើលស្ថានភាពនៅទីនោះហេតុអ្វីបានជាគាត់ធ្វើបែបនោះព្រះទ្រង់បានសន្យាថាទ្រង់នឹងប្រទានទឹកដីកាណានឲ្យគេដូច្នេះតើគេមិនគួររងចាំត្រើយខាងកើតទន្លេយូដានរហូតដល់ព្រះទ្រង់ប្រទានទឹកដីនោះមកគេទេឬអីប៉ុន្តែលោកយូស្វេមិនបានធ្វើបែបនេះទេគាត់ជឿលើសេចក្តីសន្យារបស់ព្រះដែលបានប្រទានទឹកដីកាណានមកនោះហើយគាត់ក៏ចង់ធ្វើការអស់ពីលទ្ធភាពដែលគាត់អាចធ្វើបានដើម្បីសម្រេចសេចក្តីសន្យាដែលព្រះទ្រង់បានប្រទានមកផងដែរដូច្នេះគាត់បានចាត់អ្នកស៊ើបការឲ្យទៅពិនិត្យមើលស្ថានភាពនៅក្រុងយេរីកូហើយរៀបចំធ្វើសង្គ្រាមគឺយ៉ាងនោះឯងកិច្ចការរបស់ព្រះត្រូវបានសម្រេចតាមរយៈមនុស្សដែលជឿលើសេចក្តីសន្យារបស់ព្រះហើយស្ដាប់បង្គាប់ទ្រង់យ៉ាងសកម្មសេចក្តីជំនឿល្អមានន័យថាជឿលើសេចក្តីសន្យារបស់ព្រះហើយនោះជាអាកប្បកិរិយានៃការស្ដាប់បង្គាប់និងព្យាយាមយ៉ាងសកម្មអស់ពីលទ្ធភាពដើម្បីសម្រេចកិច្ចការរបស់ព្រះសេចក្តីជំនឿដែលលោកយូស្វេមានគឺជាសេចក្តីជំនឿល្អទី2គឺសេចក្តីជំនឿរបស់នាងរ៉ាហាបដែលបានជួយអ្នកសិកាទោះជាមានហានិភ័យជាច្រើនយ៉ាងណាក៏ដោយនាងរ៉ាហាបជាស្ត្រីរ៉ូស៊ីភ្លើភេទនៅក្រុងយេរីកូនាងជាមនុស្សមានឋានៈទាបណាស់នៅក្រុងយេរីកូប៉ុន្តែពេលរស់នៅក្រុងយេរីកូនាងបានឮរឿងអំពីព្រះតាមរយៈមនុស្សជាច្រើនមានព្រះមួយអង្គរបស់ជនជាតិអ៊ីស្រាអែលដែលមានព្រះនាមថាយេហូវ៉ាយេហូវ៉ាទ្រង់បានជួយសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីស្ដេចផារ៉ោនដ៏ខ្លាំងពូកែរបស់ប្រទេសអេស៊ីបហើយទ្រង់បានច្បាំងដណ្ដើមយកទឹកដីកាណានភាគខាងកើតទាំងអស់និងប្របានប្រទានឲ្យប្រជារាស្ត្រអ៊ីស្រាអែលផងដែរនាងរ៉ាហាបដែលបានឮរឿងទាំងនោះហើយក៏កើតមានសេចក្តីជំនឿចំពោះព្រះនាងក៏បានសារភាពអំពីព្រះដូច្នេះថា
ព្រះយេហូវ៉ាជាព្រះនៃអ្នករាល់គ្នាទ្រង់ជាព្រះលើស្ថានសួគ៌ហើយជាព្រះលើផែនដីផងនៅព្រះគម្ពីរយូស្វេជំពូក2ខ11នាងបានបង្ហាញសេចក្តីជំនឿរបស់នាងចំពោះព្រះច្បាស់ជាងប្រជារាស្ត្រអ៊ីស្រាអែលទៅទៀតដោយសារនាងមានសេចក្តីជំនឿចំពោះព្រះបានជានាងការពីអ្នកសើការជនជាតិអ៊ីស្រាអែលពីស្ដេចក្រុងយេរីខូទោះជាមានហានិភ័យជាច្រើនយ៉ាងណាក៏ដោយលោកអ្នកបងប្អូនជាទីស្រឡាញ់សេចក្តីជំនឿល្អមានន័យថាជាការបង្ហាញចេញជាសកម្មភាពដោយក្លាហាននៅអ្វីដែលខ្លួនបានដឹងដូចជានាងរ៉ាហាបដូច្នេះព្រះគម្ពីរហេប្រឺជំពូក11ធ្វើការណែនាំពីនាងរ៉ាហាបថាជាអ្នកចម្បាំងខាងសេចក្តីជំនឿដែលមានសេចក្តីជំនឿពិតព្រះទ្រង់បានប្រទានឲ្យយើងនូវសេចក្តីសន្យាជាច្រើនតាមរយៈព្រះគម្ពីរប៉ុន្តែដើម្បីឲ្យសេចក្តីសន្យានោះបានក្លាជារបស់យើងត្រូវការការសម្រេចចិត្តដោយសេចក្តីជំនឿដូចជានាងរ៉ាហាបតាមរយៈនេះយើងនឹងទទួលបានបទពិសោធន៍សេចក្តីសន្យារបស់ព្រះសម្រេចក្នុងជីវិតរបស់យើងចំណុចទី2សេចក្តីសប្បុរសរបស់ព្រះដែលមានដល់នាងរ៉ាហាបរ៉ាហាបជាស្ត្រីរ៉ូស៊ីផ្លូផេនប៉ុន្តែនាងជាមនុស្សដែលមានបញ្ញាខាងវិញ្ញាណដូច្នេះរ៉ាហាបបានប្រថុយប្រថានដើម្បីការពារអ្នកសើបការដែលមកសើបការនៅស្រុកកាណានហើយរ៉ាហាបបានសុំអ្នកសើបការឲ្យការពារនាងនិងក្រុមគ្រួសាររបស់នាងពេលអ៊ីស្រាអែលច្បាំងដណ្ដើមយកក្រុងយេរីខូនាងនិយាយថាដូច្នេះខ្ញុំសូមអង្វរអ្នកសូមស្បត់នឹងខ្ញុំឥឡូវដោយនៅព្រះយេហូវ៉ាថាអ្នករាល់គ្នានឹងអាណិតមេត្តាដល់ពួកគ្រួអពុកខ្ញុំដូចជាខ្ញុំបានអាណិតមេត្តាដល់អ្នកដែរសូមប្រាប់ទីសម្គាល់ដល់ប្រជាកតច្បាស់មកខ្ញុំផងនៅព្រះគម្ពីរយូស្វេជំពូកទី2ខទី12អ្នកសើបការបានឮសំណើរបស់នាងរ៉ាហាបហើយក៏បាននិយាយថាកាលណាព្រះយេហូវ៉ាទ្រង់ប្រទានស្រុកនេះដល់យើងនោះយើងនឹងប្រព្រឹត្តនឹងនាងដោយសប្បុរសទៀងត្រង់នៅយូស្វេជំពូក2ខទី14ពួកគេបានសន្យាជាមួយនាងរ៉ាហាបថាសេចក្តីមេត្តាករុណារបស់ព្រះនឹងមានមកដល់នាងរ៉ាហាបដែលជឿព្រះហើយពួកគេបានបង្គាប់ថានាងត្រូវចងខ្សែក្រហមនេះនៅត្រង់បង្អួចដែលនាងបានសម្រូតយើងចុះមកនេះហើយត្រូវប្រមូលឪពុកម្ដាយនិងបងប្អូននាងព្រមទាំងពួកគ្រួឪពុកនាងទាំងអស់មកនៅជាមួយគ្នានៅយូស្វេជំពូកទី2ខ18សេចក្តីសន្យានេះស្រដៀងនឹងហេតុការណ៍បុណ្យរំលងពេលជនជាតិអ៊ីស្រាអែលរត់ចេញពីស្រុកអេស៊ីបពេលទេវតារបស់ព្រះជាម្ចាស់បានមកដល់ប្រទេសអេស៊ីបហើយឃើញឈាមកូនឈាមលាបនៅលើក្របទ្វារនិងធ្នឹមទ្វារទេវតានោះមិនជំនុំជម្រះពួកគេទេហើយក៏រំលងហួសទៅដូចគ្នាដែរពេលប្រជារាស្ត្រអ៊ីស្រាអែលកំពុងជំនុំជម្រះក្រុងយេរីខូពួកគេមើលឃើញខ្សែក្រហមចងនៅផ្ទះរបស់រ៉ាហាបហើយក៏បានការពារផ្ទះនោះប៉ុន្តែហេតុការណ៍នេះបានកើតឡើងម្ដងទៀតនៅពេលក្រោយនោះគឺជាហេតុការណ៍ច
ឈឺឆ្កាងរបស់ព្រះយេស៊ូវយើងបានទទួលសេចក្តីសង្គ្រោះរួចពីការជំនុំជម្រះរបស់ព្រះដោយសារព្រះយេស៊ូវបានបង្ហូរព្រះលោហិតពណ៌ក្រហមហើយសង្គត់នៅលើឈឺឆ្កាងសេចក្តីសប្បុរសរបស់ព្រះដែលមានដល់ក្រុមគ្រួសាររបស់នាងរ៉ាហាបក៏មានដល់យើងដូចគ្នាដែរសូមអរគុណដល់ព្រះដែលបានសង្គ្រោះយើងដោយសេចក្តីសប្បុរសរបស់ទ្រង់និងព្រះលោហិតរបស់ព្រះយេស៊ូវទី3ស្ដេចដែលប្រទានភាពពិតប្រាកដអំពីជ័យជំនះមានដោយមានជំនួយពីនាងរ៉ាហាបពួកអ្នកស៊ើបការបានត្រឡប់ទៅឯប្រជារាស្ត្រអ៊ីស្រាអែលវិញដោយសុវត្ថិភាពពួកអ្នកស៊ើបការរាយការណ៍អំពីអ្វីដែលពួកគេបានឃើញនិងបានឮនៅស្រុកកាណានប៉ុន្តែហេតុការណ៍នេះស្រដៀងទៅនឹងហេតុការណ៍ដែលលោកម៉ូសេចាត់អ្នកស៊ើបការ12នាក់ទៅឯស្រុកកាណានកាលពី40ឆ្នាំមុនដែរប៉ុន្តែលទ្ធផលនៃហេតុការណ៍ទាំងពីរនេះខុសគ្នាទាំងស្រុងកាលពី40ឆ្នាំមុនអ្នកស៊ើបការ10នាក់ក្នុងចំណោម12នាក់បានសង្កេតមើលទឹកដីកាណានរួចហើយបានរាយការណ៍ថាយើងពុំអាចនឹងឡើងទៅទាស់នឹងគេបានទេត្បិតគេខ្លាំងពូកែជាងយើងណាស់ពួកគេបានបដិសេធទឹកដីកាណានដែលព្រះបានសន្យាថានឹងប្រទានឲ្យពួកគេជាលទ្ធផលពួកគេមិនអាចចូលទៅក្នុងទឹកដីកាណានបានទេហើយរស់នៅក្នុងវាលហោស្ថានអស់40ឆ្នាំហើយមនុស្សចំនួននោះទាំងអស់បានស្លាប់នៅវាលហោស្ថានប៉ុន្តែមនុស្សចំនួនថ្មីដែលកើតក្នុងវាលហោស្ថានខុសពីនោះអ្នកស៊ើបការតើអ្នកស៊ើបការដែលមនុស្សចំនួនថ្មីបានចាត់បញ្ជូនទៅនោះគេរាយការណ៍យ៉ាងណាគេរាយការណ៍ថាព្រះយេហូវ៉ាទ្រង់បានប្រគល់ស្រុកនោះទាំងមូលមកក្នុងកណ្ដាប់ដៃយើងហើយពួកអ្នកនៅស្រុកនោះទាំងប៉ុន្មានគេកំពុងតែរលីចេញពីមុខយើងរាប់គ្នាទៅនៅយូស្វេចំពុក2ខទី24ពួកគេមានភាពប្រកបចិត្តអំពីជ័យជំនះនៅមុនពេលចាប់ផ្ដើមធ្វើសង្គ្រាមចុះតើមនុស្សចំនួនថ្មីមានអាកប្បកិរិយាខុសគ្នាទាំងស្រុងពីមនុស្សចំនួនមុនដោយរបៀបណានោះគឺដោយសារពួកគេបានទទួលនូវការហ្វឹកហ្វឺនខាងវិញ្ញាណតាមរយៈការរស់នៅក្នុងទីរហោស្ថានរយៈពេល40ឆ្នាំសេចក្តីជំនឿរបស់ពួកគេចំពោះព្រះបានរីកចម្រើនតាមរយៈពេលវេលា40ឆ្នាំនោះម្យ៉ាងទៀតមុនពេលដែលជនជាតិអ៊ីស្រាអែលចូលទៅកាន់ទឹកដីកាណានពួកគេបានប្រយុទ្ធនឹងសាសកាណានជាច្រើនដងនៅភាគខាងកើតនៃទឹកដីកាណានហើយព្រះទ្រង់បានប្រទានឲ្យពួកគេទទួលជ័យជំនះរាល់លើកតាមរយៈនេះពួកគេបានជឿជាក់ថាព្រះទ្រង់នឹងប្រទានជ័យជំនះដល់ប្រជារាស្ត្រអ៊ីស្រាអែលដើម្បីឈ្នះនៅលើផែនដីនេះយើងត្រូវទទួលការហ្វឹកហ្វឺនខាងវិញ្ញាណសូមទទួលការហ្វឹកហ្វឺនខាងវិញ្ញាណដែលញែកយើងជាបរិសុទ្ធតាមរយៈព្រះបន្ទូលនិងការអធិដ្ឋានជារៀងរាល់ថ្ងៃតាមរយៈនេះលោកអ្នកបងប្អូននឹងទទួលបានកម្លាំងដែលអាចយកឈ្នះក្នុងសង្គ្រាមខាងវិញ្ញាណបានព្រះទ្រង់ក៏បានសន្យាថានឹងប្រទានជ័យជំនះឲ្យយើងផងដែរ
ខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងក្លាជារាជរបស់ព្រះដែលរស់នៅដោយទទួលបទពិសោធន៍ជាជំនះខាងវិញ្ញាណពីព្រះជារៀងរាល់ថ្ងៃលោកអ្នកបងប្អូនជាទីស្រឡាញ់មនុស្សចំនួនមុនរបស់អ៊ីស្រាអែលបានស្លាប់នៅក្នុងវាលហោស្ថានដោយសារពួកគេមិនជឿសេចក្តីសន្យារបស់ព្រះដែលថានឹងប្រទានទឹកដីកាណានឲ្យពួកគេប៉ុន្តែមនុស្សចំនួនថ្មីបានទទួលទឹកដីកាណានជាមរតកដោយជឿសេចក្តីសន្យារបស់ព្រះសាសជាច្រើននៅលើទឹកដីកាណានត្រូវបានព្រះជំនុំជម្រះប៉ុន្តែនាងរ៉ាហាបបានជឿព្រះគឺជាព្រះដ៏ពិតដែលបានបង្កើតពិភពលោកទាំងមូលហើយនាងក៏ចង់ទទួលសេចក្តីសង្ស្ពេសវរៈពីព្រះផងដែរជាលទ្ធផលដោយសារសេចក្តីជំនឿរបស់នាងរ៉ាហាបនោះនាងនិងក្រុមគ្រួសាររបស់នាងបានទទួលសេចក្តីសង្គ្រោះរបស់ព្រះសេចក្តីជំនឿគឺជាឧបករណ៍តែមួយគត់ក្នុងការទទួលសេចក្តីសង្គ្រោះនិងជ័យជំនះខាងវិញ្ញាណខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងទូសូមឲ្យព្រះទ្រង់ប្រទានដល់លោកអ្នកបងប្អូននូវសេចក្តីជំនឿកាន់តែរឹងមាំឡើងជារៀងរាល់ថ្ងៃម្យ៉ាងទៀតខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងក្លាជាអ្នកជឿដែលទទួលជ័យជំនះខាងវិញ្ញាណជារៀងរាល់ថ្ងៃនៅក្នុងពិភពលោកនេះដល់សេចក្តីជំនឿដែលព្រះបានប្រទានមកសូមបានអធិដ្ឋានជាមួយនឹងខ្ញុំអរព្រះបិតាដល់ជាព្រះព្រះអង្គជាព្រះដែលបង្កើតរបស់សត្វសារពើព្រះអង្គជាអ្នកដែលផ្ដល់នូវជ័យជំនះព្រះអង្គជាអ្នកដែលឲ្យយើងខ្ញុំបានទទួលនូវសេចក្តីសង្គ្រោះព្រះអង្គម្ចាស់អើយអរព្រះគុណសម្រាប់ព្រះទ្រង់ដែលបានប្រទានពរនៅព្រះបន្ទូលនៅថ្ងៃនេះសូមឲ្យជីវិតរបស់យើងខ្ញុំបានរស់នៅដោយមានសេចក្តីជំនឿទៅចំពោះព្រះអង្គសូមឲ្យជីវិតរបស់យើងខ្ញុំបានជឿទុកចិត្តទៅលើសេចក្តីសន្យាដែលព្រះទ្រង់បានសន្យានៅក្នុងព្រះគម្ពីរផងដែរព្រះអង្គអើយសូមឲ្យយើងខ្ញុំបានអនុវត្តហើយព្រមទាំងខំប្រឹងយ៉ាងអស់អំពីចិត្តក្នុងការដែលរក្សាធ្វើតាមសេចក្តីសន្យាដែលព្រះទ្រង់បានប្រទានពរមកព្រះអង្គអើយសូមឲ្យជីវិតរបស់យើងខ្ញុំខាងឯព្រលឹងវិញ្ញាណនោះបានមានការរីកចម្រើនឡើងជាមួយថ្ងៃទៅមួយថ្ងៃកាន់តែរឹងមាំឡើងទៅចំពោះព្រះទ្រង់ព្រះអង្គអើយសូមបានមានមេត្តាករុណាសូមបានជួយសង្គ្រោះដល់ជីវិតរបស់យើងខ្ញុំសូមឲ្យយើងខ្ញុំបានរស់នៅក្នុងសេចក្តីជំនឿរបស់ព្រះអង្គអរព្រះគុណទ្រង់អធិដ្ឋាននៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបាទជាបន្តទៀតយើងនឹងសរសើរដំណើរដល់ព្រះទ្រង់ជាបន្តនៅទំនុកដំណើរលេខ22សរសើរព្រះអង្គដល់ប្រទានពរសូមលោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរដល់ព្រះអង្គដោយអំណរជាមួយគ្នាសូសោព្រះអង្គដល់ប្រទានពរសូមអរគុណបងប្អូនបានសូមរួមចិត្តអធិដ្ឋានសូមព្រះពរ
សូមឲ្យបងប្អូនទាំងអស់គ្នាបានប្រកបដោយព្រះគុណនៃព្រះយេស៊ូវគ្រីស្ទព្រមទាំងសេចក្តីស្រឡាញ់ដ៏អស់កល្បរបស់ព្រះបិតាហើយនឹងការរួបរួមគ្នាជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធបានមាននៅជាមួយនឹងបងប្អូនចាប់តាំងពីឥឡូវនេះរហូតដល់អស់កល្បជានិច្ចអាមែន